សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Cambodia Japan មានវីដេអូថ្មីបន្តទៀតហើយគឺថ្ងៃនេះយើងតាក់ទងទៅនឹងរៀនព្យញ្ជនៈសឹកតូចគឺភាសាជប៉ុនគេអានថាសុគឺអងសុគឺអងអូខេគឺខ្មែរយើងប្រែមកថាអសរទៅសឹកតូចឬក៏ភាសាជប៉ុនដែលគេច្រើនទៅពេញនិយមនិយាយខាងក្រៅមួយទៀតថាឈីសៃសឹកឈីសៃនឹងប្រែមកថាតូចដល់ពេលអសូតស៊ឺនឹងគឺអសូតស៊ឺនឹងនេះដែលសរសេរហ្នឹងណាអញ្ចឹងអសូតស៊ឺតូចហើយយើងនឹងរៀនអសូមួយទៀតគឺព្យញ្ជនៈអសូអ៊ឺនដែលបញ្ចេញបានរហូតដល់3របៀបនៃអសូគឺអសូមើអសូងើនិងអសូណើតើពេលណាគេអានអសូមើពេលណាអសូងើពេលណាអានអសូណើអូខេជំហានទី1យើងចូលទៅរៀនអសូរទៅសឹកតូចនឹងសិនណានេះអសូរទៅសឹកតូចនឹងសិនដើម្បីយើងបន្តមកទៀតយើងចូលទៅរៀនអសូរអឺនអូខេអញ្ចឹងយើងចាប់ផ្ដើមជាមួយ Cambodia Japan ដូចតទៅអញ្ចឹងយើងចូលមករៀនអសូរទៅសឹកតូចអូខេអញ្ចឹងអសូរទៅសឹកតូចគឺវាមានរូបរាងបែបនេះវាទូចមែនខុសពីគេអាគេខាងមុខធំអាគេខាងក្រោយធំវាគឺទូចអញ្ចឹងតែយើងអានវាមិនទៅពេលដែលយើងជួបអសូរសឹកតូចនៅក្នុងពាក្យរបស់ភាសាជប៉ុនអូខេអសូរពេលដែលយើងឃើញអសូរសឹកតូចនៅក្នុងពាក្យណាមួយយើងមើលខាងក្រោយនេះវាជាអសូរអ្វីអូខេនៅខាងក្រោយនេះវាជាអសូរតេអូខេអញ្ចឹងយើងត្រូវបំបែកព្យញ្ជនៈអសូរតេហ្នឹងចេញមួយអូខេខ្ញុំឧទាហរណ៍ថាភាសាខ្មែរអសូរតដាក់ស្រៈអេអញ្ចឹងយើងត្រូវបំបែកអសូរតហ្នឹងដល់12អសូរអូខេដកអសូរតមួយចេញទុកម្ដុំមកហើយអសូរតមួយទៀតនៅតែអានតេដូចដែរអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតនៅពេលដែលយើងជួបពាក្យដែលមានអសូរសឹកតូចណាបន្ទាប់មកយើងមើលខាងក្រោយវាហើយយើងបបែកអសូរដែលព្យញ្ជនៈអសូរតេនៅខាងក្រោយហ្នឹងមកមួយចេញមកមួយណាគឺខ្ញុំឧទាហរណ៍មកមើលអសូររ៉ូម៉ានជីយើងមើលអសូររ៉ូម៉ានជីអសូរខាងមុខគឺអសូរគីមែនអត់ហើយអសូរទៅសឹកនៅកណ្ដាលអត់មានទេអូខេប៉ុន្តែវាទៅជាបែកចេញជាព្យញ្ជនៈអសូរតេនេះអសូរតហ្នឹងដល់ទៅ2នេះអសូរធីនេះដល់ទៅ2ទៅវិញណាតេនេះគឺយើងអានតែនេះធីធីអ៊ីT T E នឹងភាសាអង់គ្លេសនឹង T E នឹងគឺបានន័យថាអានតៈមែនអត់ភាសាជប៉ុនណាហើយអាគីនេះ K I នេះគឺយើងអានអាគីនេះអូខេអញ្ចឹងវាមានអក្សរ T មួយនឹងវាតំណាងឲ្យអាជាសឹកតូចនេះអូខេអញ្ចឹងសួរថាឲ្យតែជាសឹកតូចអក្សរ T ទាំងអស់មែនមែនទេឲ្យតែខាងក្រោយនេះវាជាព្យញ្ជនៈអ្វីអក្សរទៅសឹកនឹងវានឹងដូរខ្លួនវាទៅជាព្យញ្ជនៈនឹងដែរហើយនៅពេលដែលយើងអានគឺយើងប្រកបអសូរធីហ្នឹងអសូរសឹកតូចអសូរធីហ្នឹងទៅជាមួយនឹងអសូរខាងមុខអសូរក្រោយអានដដែលអូខេឥឡូវអសូរខាងមុខគេអានថាគីអូខេហើយអសូរខាងក្រោយយើងអានថាតេអញ្ចឹងដោយរូបមន្តមិញថាឲ្យតែអសូរនៅពីខាងក្រោយអសូរស៊ីសឹកហ្នឹងគឺយើងត្រូវដកព្យញ្ជនៈវាមកអូខេអញ្ចឹងអានេះអសូរគីដកព្យញ្ជនៈអសូរតេហ្នឹងគឺអក្សរភាសាខ្មែរយើងនិយាយស្រួលអានទេណាអក្សរតចឹងយើងដកអក្សរតមកចេញមកអញ្ចឹងគីគីតគីតហើយតេអានតែអញ្ចឹងយើងអានថាគីតេគីតេអូខេឥឡូវយើងខ្ញុំកំបកស្រ័យឲ្យវាច្រើនវិញក្នុងការយើងអាចស្ដាប់មិនបានដែរអញ្ចឹងយើងធ្វើការឧទាហរណ៍ទៅមួយទៀតទៅណាអក្សរនេះគឺពាក្យនេះមានអក្សរជាសឹកនៅក្នុងនឹងដែរមែនអត់មានអក្សរជាសឹកនៅក្នុងនឹងដែរមែនទេបាទពិតជាមានមែនហើយអញ្ចឹងនៅខាងមុខវាគឺអសូរសៈនៅខាងក្រោយគឺជាអសូរស៊ីដោយរូបមន្តមិញថាពេលដែលយើងជួបអសូរឈីឲ្យសឹកតូចអសូរសឹកតូចហ្នឹងវានៅខាងមុខនៃអសូរណាមួយយើងត្រូវបំបែកព្យញ្ជនៈនៃអសូរនោះឥឡូវខាងក្រោយគឺអសូរស៊ីភាសាខ្មែរយើងសដាក់ស្រីអ៊ីមែនអត់សទៅសាប់សើដាក់ស្រីអ៊ីអញ្ចឹងព្យញ្ជនៈវាគឺជាអសូរសដោយស៊ីយើងទុកវាដដែលគ្រាន់តែដកផ្ទៃព្យញ្ជនៈបំបែកចម្លែកវាមកអញ្ចឹងអសូរសអូខេអញ្ចឹងយកមកប្រកបជាមួយនឹងអសូរខាងមុខនេះអញ្ចឹងសាក់បូកជាមួយនឹងអសូរសទៅសាស់អាស៊ីអានដដែលអញ្ចឹងទៅយាស៊ីទ
ៅជា zasi អូខេអញ្ចឹងយើងទៅមើលឧទាហរណ៍បន្ទាប់ទៀតណាឧទាហរណ៍បន្ទាប់ទៀតណាវាពាក្យនេះក៏មានជាអសូរដែរអញ្ចឹងយើងក៏លេចមើលភ្លាមខាងក្រោយជាអសូរអសូរអីអូខេអសូរគីរូបមន្តយើងក៏ឃើញភ្លាមយើងក៏លេចមើលក្រោយភ្លាមណាលេចមើលក្រោយវានឹងភ្លាមជាអសូរអីអូខេអសូរគីអសូរគីភាសាខ្មែរយើងគិតទៅក្នុងចិត្តយើងណាអសូរគីភាសាខ្មែរយើងគិតក្នុងចិត្តទៅថាអសូរកដាក់អសូរកលណាកលដាក់ស្អីគីមែនអត់ចាអសូរកលអញ្ចឹងអីអូខេអញ្ចឹងហើយយើងដឹងភ្លាមអញ្ចឹងយើងទៅវាយអាជនជំនះហ្នឹងអញ្ចឹងអាសូសេសឺតូចវាត្រូវដោមកវាត្រូវខ្លាកន្លែងខ្លែងខ្លួនទៅជាអាសូកើហ្នឹងណាតែអាសូកើហ្នឹងបើយើងនិយាយងាយស្រួលស្ដាប់ណាដំបូងវាអត់មានសំឡេងទេវាអត់មានសំឡេងអានទេបើសិនយើងអត់ទាន់ដឹងណាវាអត់មានអញ្ចឹងអាសឺតូចហ្នឹងវាអត់មានសំឡេងទេប៉ុន្តែបើយើងគិតថាតាមរូបមន្តណាគឺនៅខាងក្រៅអាសូសឺតូចហ្នឹងយើងត្រូវប្រវែកសំឡេងជំនះវាមកមួយណាគឺត្រូវដោអាជាសឺនឹងអាជាសឺនឹងវាខ្ចីសម្លេងពីអានេះទៅមួយនេះសម្លេងអសូកើនោះយកមកមួយដោយកើដោយគីនឹងនៅតតែអត់ផ្លែព្រោះគាត់ខ្ចីកើនឹងមកហើយខ្ចីកើនឹងមកដាក់នៅកន្លែងជាសឺតូចនេះអញ្ចឹងពេលដែលយើងអានយកអាកើនឹងទៅប្រកបមួយអាមុខនេះអូខេកើឬកអូខេអញ្ចឹងអាសូនៅខាងមុខអាសូតាក់តាក់អង្កើតាក់អង្កោទៅជាតាក់ទៅជាតាក់អូខេអញ្ចឹងអានេះគីអានដដែលអញ្ចឹងយើងអានថាសេនតាក់គីអូខេសេនតាក់គីអូខេនេះគឺអសូតាក់នេះគឺអសូកើហើយនេះគឺអសូគីមិនមែនអសូកើដោយរូបមន្តមិញថាឲ្យតែពាក្យដែលមានអសូសីសឺតូចអសូតសឺតូចហ្នឹងគឺយើងមើលខាងក្រោយវាយើងខ្ចីភ្ជុញជំនះរបស់វាមកមួយយកមកចំនួននៅកន្លែងអសូសឺតូចហ្នឹងហើយយើងបកបអាសូនសឺតូចទៅជាមួយអាមុខអាក្រោយអានតែអញ្ចឹងអាសូនសឺតូចខ្ចីពីអាសូនខាងក្រោយនេះសូនខាងក្រោយនឹងគឺអាសូនជុំជំនះកើមែនអត់ខ្ចីវាមកយកមកដាក់ខ្លួនវាមកអូខេបន្ទាប់មកយើងអានអាសូនតោបកបមួយអាសូនកើនឹងនេះនៅក្នុងវិស័យជប៉ុនរបស់ខ្មែរយើងបកបអកាយតែក្នុងវិស័យជប៉ុនយើងអាចបកបបានអញ្ចឹងអាសូនតាក់តាក់កើគឺតាក់តាក់ដដែលណាអាសូនតាក់កើឬក៏អាសូនកនឹងណាតាក់និងកតាក់តាក់កើក៏តាក់ដែរអូខេអញ្ចឹងអាសូគីអានដែរអញ្ចឹងទៅយើងអានថាសេនតាក់គីសេនតាក់គីអូខេសង្ឃឹមថាយល់អូខេអញ្ចឹងយើងមកមើលអាសូបន្តទៀតណាអាសូនេះគឺវាមានជាអសឺដែរអូខេអាសូយើងទូយើងគេនេះគេហៅថាជាអសឺអីឬក៏អាសូសឺតូចណាជាអសឺភាសាជប៉ុនឈីសៃហ្នឹងគឺតូចហើយអាសូសឺហ្នឹងគឺអាសូសឺហ្នឹងហីអូខេអញ្ចឹងជាអសឺហ្នឹងគឺអាសូសឺតូចហ្នឹងហីអូខេអញ្ចឹងយើងគ្រាន់ឃើញអសូរនឹងភ្លាមយើងក៏លេចមើលខាងក្រោយនេះភ្លាមអូខេខាងក្រោយនេះគឺជាអសូរកុកុភាសាខ្មែរយើងមានអសូរកក្នុងហ្នឹងអញ្ចឹងយើងខ្ចីអសូរកហ្នឹងមកជំនួសអសូរសៀសឺតូចហ្នឹងហើយយកអសូរកដែលជំនួសអសូរសៀសឺតូចហ្នឹងណាអសូរសៀសឺតូចហ្នឹងយកមកបូកមកមុខនេះអូខេយកមកបូកមកមុខនេះអញ្ចឹងកកនឹងកវាមិនទៅជាកអូខេហើយអានេះអសូរកកឹកកអញ្ចឹងវាទៅជាកាក់កោអញ្ចឹងយើងឆ្ងល់ថាជានេះមិនអានកុអឺហើយមិនទៅជាកោវិញតិចទៀតយើងនឹងទៅរៀនការបូកស្រៈតើមូលហេតុអីបានធ្វើឲ្យអាស្រៈហ្នឹងជួបគ្នាវាទៅជាស្រៈអូយើងទៅរៀនអូខេនេះគ្រាន់តែយើងរៀនអាសឺតូចនេះឯងឲ្យដឹងថាអាសឺតូចហ្នឹងវាអានមិនអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ថែមទៀតណាពេលដែលយើងឃើញអាសឺតូចហ្នឹងយើងក៏លេចមើលអាក្រោយភ្លាមអាកោជាអសូរអីអសូរកោកោអូកោអសូរកកយើងខ្ចីអសូរកហ្នឹងណាខ្ចីអសូរកហ្នឹងយកមកដាក់អានេះជាសឺតូចហ្នឹងយកមកដាក់វានៅកន្លែងហ្នឹងមកឧទាហរណ៍ថាទៅហ្នឹងកចោះនិយាយយើងអានណាអសូរកហ្នឹងបូកមួយកនេះអូខេកបូកមួយកកអូខេអាកោនេះនៅតតែកនេះនៅតតែឥឡូវឧទាហរណ៍ថាអត់មាននេះចោះអញ្ចឹងណាទៅវាទៅជាកកអូខេកកតែវាពាក្យនៅក្នុងភាសាជប៉ុនចេះអាកោនេះបងមួយឺនេះទៅជាកោអូខេអញ្ចឹងវាទៅយើងអានឲ្យពេញពាក្យគេទៅណាកាក់កោកាក់កោអូខេកាក់កោកាក់កោកាក់កោអូខេកាក់កាក់នឹងកោកាក់កាក់កោអូខេកាក់កោសេនតាក់គីកាក់កោសេនតាក់គីកាក់កោអូខេអញ្ចឹងយើងយល់ដល់នេះហើយចំពោះអសូ
Roman G វិញយើងមើលទៅជញ្ជនៈនេះដល់ទៅ2អញ្ចឹងហៅថាអាខាងអានេះអឺសេនេះគឺអាសូ S និងអាសូ E សេអត់ហើយអាសូ N នេះអាសូ Ưn គេហើយអាសូ T អាសូ T ដាក់ស្រៈនេះគឺអាសូតនឹងហីហើយអាសូ K នេះគឺអាសូជាស៊ឺនឹងហីអាសូស៊ឺតូចនឹងហីអាសូ KI នឹងគឺអាសូគីនឹងហីឃើញអត់ឃើញវាខ្ចីវាហ្នឹងយកដាក់មួយហីនេះដាក់ចំនួននេះឃើញអត់ចានេះដូចគ្នាណាអសូររបស់នេះដូចគ្នាកនេះគឺអសូជីបុកអសូជីស្រាអហ្នឹងគឺកអូខេហើយដល់ពេលអសូខេនេះជាមួយអសូស្រាអូនេះជាមួយស្រាអូមួយអសូស្រាអូហ្នឹងគឺកុនេះអូខេខេអូខេអសូអូហ្នឹងគឺកុនេះហើយអសូនេះគឺអសូអ៊ឹអញ្ចឹងយើងឃើញអសូនេះមួយឯងនេះអសូខេនេះវាខ្ចីវាអសូនៅវាក្រោយហ្នឹងយកមកដាក់ជំនួសអសូស៊ឺតូចហ្នឹងឃើញអត់អញ្ចឹងវាងាយស្រួលទេអាហ្នឹងគ្រាន់តែដឹងថារបៀបអានពេលឃើញជាសឹកតូចភ្លាមណាពេលឃើញជាសឹកតូចយ៉ាងភ្លាមយើងត្រូវមើលអាក្រោយអសូរអីហើយយើងខ្ចីជញ្ជនៈវាយកមកដាក់ណៃហ្នឹងមកដូចថាជញ្ជនៈកអញ្ចឹងយើងយកកដាក់ណៃហ្នឹងមកហើយគឺយកជញ្ជនៈតយកតដាក់ណៃហ្នឹងមកអានេះអាក្រោយនេះជាជញ្ជនៈហើយកយើងយកកដាក់ណៃហ្នឹងមកជាជញ្ជនៈចោដាក់ណៃហ្នឹងមកជាជញ្ជនៈសយើងដាក់ណៃហ្នឹងមកខ្ចីវាដាក់ណៃហ្នឹងមកណាខ្ចីសំឡេងដាក់ណៃហ្នឹងមកណាហើយបន្តដល់យើងយកអាមុខនេះអានប្រកបជាមួយអាជញ្ញនៈហ្នឹងហើយអាក្រោយនេះអានទៅដោដែរអូខេសង្ឃឹមតែយល់ឥឡូវយើងចូលទៅកាន់អសូអ៊ឹនអូខេអសូអ៊ឹននៃក្នុងភាសាជប៉ុនអសូហ្នឹងគេឲ្យឈ្មោះថាជញ្ញនៈប្រកបខ្ញុំឧទាហរណ៍ខ្មែរឧទាហរណ៍ខ្មែរដែរជញ្ញនៈប្រកបមិនទៅអញ្ចឹងឧទាហរណ៍ថាអសូណើជាជញ្ញនៈប្រកបមិនខ្ញុំឧទាហរណ៍ថាអីខ្មែរសុរិនអត់យើងនិយាយខ្មែរអញ្ចឹងមកសុរិនរិនរាវដាក់ស្អីយើងប្រកបខាងក្រោយគឺ no មែនយើងប្រកបសំទុំបងយើងប្រកបជាមួយនឹងអាសូន no មែនអត់ណាអញ្ចឹងអា no ហ្នឹងគេឲ្យឈ្មោះថាជញ្ជនៈប្រកបខ្មែរឧទាហរណ៍អាផ្សេងទៀតឧទាហរណ៍ថាអឺញ៉ៃមកកណែលគឺជញ្ជនៈប្រកបវាមកកណែលឲ្យតែជញ្ជនៈហ្នឹងយកទៅបោកជាមួយនឹងសូស័ព្ទនៃសំឡេងគឺជាជញ្ជនៈប្រកបហីណាឧទាហរណ៍អាសូងើចុះអាសូងើដូចកងើខេកនឹងងើអាសូងើហ្នឹងគេជញ្ជនៈប្រកបវាប្រកបជាមួយអាសូខាងមុខនេះអូខេកងើកងអីចឹងទៅបតក់មួយកងអីចឹងទៅណាឧទាហរណ៍ទៀតថាភាសាខ្មែរយើងយ៉ាងមិនទៀតឧទាហរណ៍ថាអីឧទាហរណ៍ថាប្រសិទ្ធភាពណាឧទាហរណ៍ប្រសិទ្ធភាពអញ្ចឹងយើងនិយាយប្រសិទ្ធមកភាពភាពមកវាមានផលដាក់សាអាហើយនឹងពើអូខេប្រសិទ្ធភាពអញ្ចឹងអាពើហ្នឹងគឺជាអ្នកប្រកបអញ្ចឹងយើងពិតជាយល់ហើយណាភាសាខ្មែរជាអ្នកប្រកបអញ្ចឹងមកលេខមួយភាសាជប៉ុនវិញគឺអសូអ៊ឺនអសូអ៊ឺនហ្នឹងគឺភាសាជប៉ុនដែលខ្ញុំនិយាយប្រាប់ហ្នឹងថាជាជាអ្នកប្រកបមានតែមួយគត់នៅក្នុងភាសាជប៉ុនជាអ្នកប្រកបណាមានតែមួយគត់គឺអសូអ៊ឺនហ្នឹងហើយបន្ទាប់មកទៀតគឺអសូអ៊ឺននឹងវាអានបាន13សំឡេងអសូមើអសូងើអសូណើអូខេយើងនឹងចូលទៅអានពីរបៀបអសូនឹងតែម្ដងទៅណាដើម្បីអីឆាប់បានដឹងនឹងអស់គ្នាអូខេដំបូងយើងហ៊ានវាអសូមើអសូមើគឺរាល់តែអសូអ៊ឺននេះវានៅពីមុខអសូដែលខ្ញុំសរសេរដែលបង្ហាញលើអេក្រង់ហ្នឹងណាបងប្អូនគឺអសូបាក់ប៊ីប៊ឺបេបោបាក់ពីពឹបេពោហើយនឹងម៉ាក់មីមឺមេមុខវានៅក្នុងវានៅពីមុខអសអស់ហ្នឹងវាអានជាសម្លេងមើលឥឡូវយើងមើលឧទាហរណ៍មកណាយើងមកមើលឧទាហរណ៍មកណាឧទាហរណ៍ថាខំពោខំពោចាអសអ៊ឺននេះវានៅពីមុខអសប៉ោមាននៅក្នុងហ្នឹងអត់នេះនេះនេះអសប៉ោឃើញអត់ចាឲ្យតែអសអ៊ឺនហ្នឹងវានៅពីមុខពួកអសដែលខ្ញុំសរសេរលើអេក្រង់ធំធំហ្នឹងគឺវាអានអសូមើអញ្ចឹងកុកកុកនឹងមើកុំអានេះពោហេកុំពោអូខេបន្តមួយទៀតស៊ីមប៊ឺនអញ្ចឹងអសូអ៊ឺននេះនៅពីមុខអសូប៊ឹប៊ឹមានក្នុងនឹងអត់នេះនេះនេះប៊ឹអូខេអញ្ចឹងយើងអានស៊ីមើស៊ីមស៊ីមប៊ឺនអូខេបន្តមកអេមពីស៊ឹអញ្ចឹងអសូអ៊ឺនវានៅពីមុខអសូ2ណែ2មានក្នុងរូបមុនអត់នេះមានណែអសូ2អញ្ចឹងយើងអានថាអេមពីស៊ឹបន្តមកទៀតអានអញ្ចឹងបន្តបន្តទៀតមកណាមើលតាមនឹងមកណាអូខេអញ្ចឹងយើងចូលទៅដល់អាសូងើម្ដង
bởi tốt mong ạ xô ngớ ao y tài ạ xô ư nâng vì thất nơi hàng mục ạ xô ở nâng này nhưng mà xe nâng nè cả khi cứ ghê cậu hay nâng gạ khi cứ ghê gỗ nâng cứ bị án chỉ ạ xô ngớ à lấy những mưu ủi tiểu hò đi chia ủi tiểu hò này ạ xô ư nâng bên đây vì mong ạ xô gạ châu đủ môn dương ọt chẳng ạ xô ư nâng chỉ ạ xô ngớ mạng ngớ mạng mạng gạ ok bởi tốt mới tiết ạ xô này chẳng những mưu ạ xô ư nâng ạ xô ư nâng nè nè à số ư nì chứ à số ư nó miên đỏ pì chẳng mấy những hiền hao gì hả những hiền hao chứ à số ư nó đây bị mục mẹ mẹ nó bị trâu đủ môn này hả nè mẹ nó bị trâu đủ môn là số mơ này hả nè mẹ mạ mì mực mẹ chẳng bị ăn chứ à số mơ mẹ hả nè ăn chứ à số mơ chẳng sẽ mơ xem hãy đó bị ăn đi nơi bị mục ăn đi mình nè trâu đủ môn dương á số ngơ chứ ăn chứ à số ngơ này cả kỵ chứ nơi bị mục kỵ ok chẳng dương ăn với chè số ngơ ăn đấy dương ăn sẽ mơ xem xem mẹ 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 nâng ngớ mèng xem mèng kỵ ok xem mèng kỵ ok xem mèng kỵ nhưng dừng vô lấy nó nghỉ xuống đi hay bật tỏ một tiết dừng châu đoạt số nơ bây giờ số ư nâng nơi bị mục ạ số là dùng bằng hai nhà lư tiền công dự tơ nâng nhà số xạ xị sư xệ sâu dạ dị dự dễ dậu tạ trị sư tệ tậu hay nâng đạ chị dự đệ độ nạ nị nữ nệ nộ ra ri rự rệ rộ ôi ta số ư nâng bên đây bị mục ạ số để nhóm được xe nâng ná cứ vi an chia xùm lấy nơ ok à lấy dương mưa ư nâng bị mục ạ số xị xị miên nâng ớt nề miền châu rù của mùa này chẳng nị nơ nín nín xị kị chẳng quá ná dương mưa bộ tọp dương tìm ạ nâng bị mục ạ số dị ạ số dị đi miền đây nế ok chẳng châu rù mùa này chẳng an ạ số nơ nị nơ nín ninjin ok to một tiết nin tay to một tiết sen đen nè và to một tiết manaka nè và to một tiết chin resu ok trên những em em đừng hai dương một mơ cả này bị sen tí nè pê ư nơi bị khởi kia bằng o ta an mà chứ mà nhưng sao ta hiện là số ư nơi bị mục à số đây nhóm được xe bằng hai như lớp tiếng computer mà anh đừng cho bơ sân chia ấy bơ sân chia vi mà nơi ấy bị khởi kia ngõ với nhà ăn mà giờ ok chứ nhưng mà thôi ca có cầm nọ trong nam là ngõ kia nát thì xe đang lại đi đào dương đăng tha mấy nhân dương an mà số mớ ngơ hay đừng nơ nơi p à số ưn dương an chia sầm lệ à số mớ cứ vi nơi bị mục à số bạn bị bự bể bộ đối của bạn bị bự bể bộ đối của mạng bị bự bể bộ ở nơi bè số ư nâng nơi bị mục nè của pu ạ số miền đồi chia xã si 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 ai xong phải tu miền đồi chia cả khi cứ kệ cố rư cô gạ gị cứ kệ gỗ cứ bị an chia sẻ là số ngờ nơi bè ư nâng vi nơi bị mục ạ số đồi chia xã si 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 số rư cô dạ gị dự dễ dỗ rư cô tạ chị sự tệ tố rư cô đạ chị rư cô đại dị dự đệ độ rư cô nạn đi nên nộ rư cô rạ ri rư đệ độ vì an chi sầm lẹ số nơ cho đôi lại à số ư nâng viên nơi bị khởi kiểu ngõ ai dương an mạch tử khi chấn cứ kỳ an viên chia sầm lẹ số ngớ rư cô chia số nơ nơi p đề vi nơi bị khởi kiểu ngõ khi chấn kỳ an viên chia sầm lẹ số ngớ nâng chia sầm lẹ số nơ cứ ở miệng số mơ ấy chắc nhìn cũng nói tầm qua thay vì miếng đỏ biến thế thế mạch đăng là việc mạch ngờ rồi mạch nờ rồi nè cứ dân thua ca con tầm qua ui thì hoa thay định biến định mùi ui thì hoa nè ninjin ninjin ok ninjin nâng cứ dân an này chắc nè ninjin nè đau ý mấy những hiến hao vậy nè à số ư nên nơi bị mọi số dị mấy chôn không cả là nay xảy ra số ấy dạ gì dư dê dô lắm ấy nơi bị mũ ạ xô nơ lắm nhỉ chân nơ nơ đạ ấy nị đừng nơ nìn ok đọc về anh ấy dìn mấy cái anh ấy nơi khang khởi này châu rùm môn dương nơi bê ư nơi bị khởi kê bằng ớt cái anh chỉ ạ xô nơ là xô ngơ chân thoáng đi cái anh chỉ ạ xô nơ mù hai đấy đòi xa ạ xô nơi khang mục viên ấy mình bên miên xâm lên xa ổ hùng nâng thì chớ nát cái anh nơ ok đọc về anh ấy bình mang xong đòi xa à số ư trong thời này khang mục vía cứ bị miên sầm lên xã ốc hùng nặng chẳng phía chân cái an chia số ngờ hai đọc bê xem mong quýnh phía chân
គឺគេអានជាសូងើដោយសារអីពីមុខវានេះគឺវាមានសូសំឡេងស្រោក្នុងហ្នឹងហើយដល់ពេលនេះ same den send den zen den សូមហីតូ zen den អូខេ zen den អញ្ចឹងអាសូអឺននៅខាងក្រោយគេបងអស់នេះគឺអានជាសូណើដោយសារអីខាងមុខវានេះវាមិនមែនជាពពួកសូសំឡេងស្រោកអូខេអញ្ចឹងយើងធ្វើការចំណាំបែបហ្នឹងហើយយើងមកធ្វើការបិយបច្ចៈម្ដងទៀតពេលឺនៅពីក្រោយគេបងអស់គឺគេអានវាជាសំឡេងអសូណើឬក៏ជាសំឡេងអសូងើណាហើយសួរថាពេលណាទៅគេអានណើពេលណាគេអានងើយើងចំណាំទៅខាងមុខឺនៅខាងចុងក្រោយគេបងអស់ខាងមុខវាហ្នឹងមិនមែនជាដតមានស្រអុក នឹងទេភីចឹងគេអានណើហើយបើមានស្រអុកសំឡេងស្រអុកនៅខាងមុខវាភីចឹងគឺអានងើអូខេយើងធ្វើការកំណត់ចំណាំជាង Cambodia Japan មានវីដេអូបង្ហាញត្រឹមប៉ុណ្្នេះសូមអរគុណសូមជម្រាបលា